ខេតបន្តទៀតយើងចូលមេរៀនទំព័រមេរៀនទី34ណាមេរៀនទី34នេះ 対して យើងបកថាចំពោះឬក៏សម្រាប់ឬទៅកាន់ណាចំពោះនឹងទៅកាន់ឬក៏អឺអីមួយយើងរបៀបជាប់គឺប្រើជាមួយនាមនាម に対して ចំពោះនាមហ្នឹងឬក៏ទៅកាន់នាមហ្នឹងទី1目上の人に対しては敬語を使わなければならないអញ្ចឹងទម្រង់なければならないត្រូវតែធ្វើអីមួយ目上អ្នកមានឋានៈខ្ពស់敬語ភាសាគោរពឬក៏ភាសាគួរសម使わなければなりませんត្រូវតែប្រើប្រាស់អញ្ចឹងត្រូវតែប្រើប្រាស់ភាសាគោរពទៅកាន់ឬក៏សម្រាប់ចំពោះម្នាក់មានឋានៈខ្ពស់ណាអញ្ចឹងបើយើងបកបកអញ្ចឹងក៏បានឬក៏យើងបកពិវៈក៏បានដែរនេះ 対しては បកពិវៈមកសម្រាប់ឬក៏ចំពោះទៅកាន់មនុស្សដែលមានឋានៈខ្ពស់ត្រូវតែប្រើភាសាគោរពទី2学先生は学生のどんな質問に対しても丁寧に答えてくれるចឹងに対してដល់てもទោះបីជាណាអឺលោកគ្រូទោះបីជាណាសំណួរបែបណាក៏ដោយឬក៏ចំពោះសំណួរបែបណាក៏ដោយរបស់សិស្សណាគឺគាត់តែងតែឆ្លើយអ្នកដោយវិញគឺគួរសមណា丁寧丁寧នេះគួរសមហើយទី3厳しい父に対して対し私はいつも反抗的な態度をとったចឹង 厳しい តឹងតែងតឹងរឹង反抗的反抗的នឹងលក្ខណៈប្រឆាំងផ្ទុយប្រឆាំង態度នឹងអត្តចរិត態度とったហ្នឹងយើងមានអាកប្បកិរិយាមានអត្តចរិតផ្ទុយប្រឆាំងតោះចឹងចំពោះឪពុកដែលតឹងតែងតឹងរឹងហើយខ្ញុំគឺតែងតែមានអត្តចរិតដែលប្រឆាំងជាមួយគាត់ជានិច្ចកាលいつもជានិច្ចកាលទី4長引く不況で国民の政府に対する不満が高まっている。ね。えっ、と、長引く、長引くនោះថាយូរអង្វែងណារ៉ាំរ៉ៃអញ្ចឹងទៅហ្វឹកខ្យហ្វឹកខ្យនោះស្ថានភាពហើយសេដ្ឋកិច្ចឬក៏ដំណើរការមិនល្អនៃសេដ្ឋកិច្ចដំណើរការមិនល្អនៃមុខជំនួញអញ្ចឹងទៅអញ្ចឹងដំណើរការមិនល្អស្ថានភាពមិនល្អហើយ国民国民នឹងប្រជាពលរដ្ឋប្រជាជននេះហ្នឹងហើយ政府政府រាជរដ្ឋាភិបាលហើយ不満不満នឹងមិនពេញចិត្តណាអញ្ចឹងដោយសារតែស្ថានភាពមិនល្អឬក៏ស្ថានភាពជំនួយមិនល្អវានៅតែរ៉ាំរ៉ៃនៅបន្តអស់បន្លាយយូរអង្វែងអញ្ចឹងទៅភាពមិនពេញចិត្តសម្រាប់រាជរដ្ឋាភិបាលរបស់ប្រជាពលរដ្ឋរបស់ប្រជាពលរដ្ឋឬក៏របស់ប្រជាជនហ្នឹងគឺមានការកើនឡើងខ្ពស់នេះថាកម្មទេឬនឹងកើនឡើងខ្ពស់ហើយកើនឡើងជាកំហុកអញ្ចឹងទៅទៀត5番彼女は自分に対して非常に厳しい人だអញ្ចឹង非常に非常にហ្នឹងណាស់វាស្មើនឹងតតិមកនេះហើយពិតជាណាស់非常にអឺនាងហ្នឹងគឺជាមនុស្សដែលតឹងតែងខ្លាំងណាស់ចំពោះខ្លួនឯងនេះ自分に対してចំពោះខ្លួនឯងអញ្ចឹងគាត់ហើយនាងហ្នឹងគឺជាមនុស្សដែលតឹងតែងតឹងរឹងខ្លាំងចំពោះខ្លួនឯងបញ្ជាក់ឡើងវិញចំណាំに対してនៅមេរៀនទី34យើងបកថាចំពោះទៅកាន់សម្រាប់អីចឹងទៅតែនៅមេរៀនទី25に対してអាហ្នឹងយើងបកថាប៉ុន្តែផ្ទុយទៅវិញណាជាលក្ខណៈផ្ទុយទៅវិញកុំភ្លេចទៅមើលមេរៀនទី25ឡើងវិញផងហើយយើងនឹងជួបគ្នានៅមេរៀនបន្តទៀត។